បាទចឹងបន្ទាប់ពីយើង apply រយៈពេល 3-4 ថ្ងៃមកឃើញថាវា approve ហើយបងប្អូនបាទវាចេញពាណិជ្ជកម្មក្នុងវីដេអូយើងហើយចឹងយើងអាចរកលុយជាមួយវាបានហើយបាទយើង apply តែប្រហែល 3-4 ថ្ងៃទេដោយសារវាមានបញ្ហា error បាទកុំអីវាលឿនជាងនឹងទៀតបាទចឹងយើងចូល YouTube Studio មកឲ្យបងប្អូនមើលថាក្នុងវីដេអូយើងជាប់មានដុល្លារលឿងមែនអត់បាទសួស្តីមិត្តភក្តិអរគ្នាបាទស្វាគមន៍កាន់ channel របស់ខ្ញុំបាទថ្ងៃនេះខ្ញុំធ្វើការបង្ហាញអំពីការ apply collection បាទស្នើសុំមួយផ្សាយជាមួយនឹង YouTube របស់យើងបាទអញ្ចឹងខ្ញុំប្រើលើទូរស័ព្ទទេភាសាកុំព្យូទ័រនៅផ្ទះបាទអញ្ចឹងពេលដែលយើងរៀបចំ channel របស់យើងហើយយើងលេខលុបទុកដាក់ឲ្យហើយណាដល់មកយើងចូលមកកាន់សញ្ញាដុល្លារនេះបាទអញ្ចឹងយើងគ្រប់គោលការណ៍ដែលយើងរកលុយជាមួយវាហើយបាទហើយ channel ខ្ញុំធ្វើតែមួយខែទេបងប្អូនតែមួយខែដោយសារខ្ញុំទិញ service អញ្ចឹងណាទិញ service ឲ្យស្ថាបអញ្ចឹងនៅក្នុង website របស់ខ្ញុំគឺមានលក់ service social media ជាច្រើនប្រភេទបាទដូចជា Facebook YouTube ហើយ TikTok ហើយនិង Instagram ជាច្រើនទៀតបាទពាក់ព័ន្ធនឹង website visitor ក៏មានបាទអញ្ចឹងយើងចូលទៅមើលបងប្អូនបើសិនណាជាបងប្អូនអត់មាន account យើង sign up ទេសិនបានចូលមើល service បានបាទពាក់ព័ន្ធនឹងឈ្មោះបងប្អូនដាក់ឈ្មោះតាមអ្វីដែលគេប្រាប់ហ្នឹងមក last name first name email password confirm password មកបាទចុច unlock robot ហើយ tag មួយមកគឺយើងចុច sign up គឺយើងអាច sign in តែម្ដងបាទចឹងខ្ញុំសូមបង្ហាញ account របស់ខ្ញុំមួយយើងចុច sign in មកអញ្ចឹងនៅក្នុង website នេះគឺមានអក្សរខ្មែរហើយនិងអក្សរអង់គ្លេសបងប្អូនអាចចូលមើលបានបាទហើយបំរាមនៃការទិញហ្នឹងគឺយើងទិញយ៉ាងម៉េចឲ្យបានត្រឹមត្រូវណាបាទហើយចឹងចំពោះការទិញហើយនិងការ add fund លើចូលណាអញ្ចឹងបងប្អូនអាចចុចមើលរបប3នេះបានបាទចុចលើរបប3ហ្នឹងមកអញ្ចឹងបងប្អូនចុចកន្លែងនេះដើម្បីដាក់លុយហើយដើម្បីទិញ service អញ្ចឹងដើម្បីទិញ service ក្នុងបានតើយើងដាក់លុយចូលក្នុង website សិនបាទហើយទឹកលុយរបស់ខ្ញុំគឺ$1000នេះបាទគឺខ្ញុំបានអត់ខ្លួនឯងទេបាទអញ្ចឹងយើងចូលទៅមើលថាយើងអាចដាក់លុយចូលក្នុង website របស់ខ្ញុំហ្នឹងគឺតាមរយៈខ្លះបាទដូចជា AVA របស់ខ្ញុំនេះគឺខ្ញុំមានការបន្ថែម5% bonus ណាបាទអញ្ចឹងយើងអាចទទួល bonus ចាប់ពី3% ដល់10% បាទហើយការដាក់លុយតាមវិញ True Money អីគឺបានទាំងអស់បាទ PayPal បងប្អូនអាច take kit មកបានបាទបន្ទាប់ពីបងប្អូនផ្ញើនេះហើយណាផ្ញើ transaction មកឲ្យខ្ញុំមកបាទផ្ញើលុយចូលក្នុង website ហ្នឹងយើងផ្ញើ transaction មកចូល Facebook របស់ខ្ញុំមកបាទអញ្ចឹងអាហ្នឹងជា manual payment មានន័យថាយើងដាក់លុយចូលក្នុង website ដែលតាក់ទងលើមកកាន់ខ្ញុំណាហើយបើសិនជាបងប្អូនដាក់ direct ចូលបណ្ដោយគឺ instant មានន័យថាលឿនយើងដាក់ភ្លាមចូលភ្លាមបាទដូចជា Payee ហើយយើងអាចមាន minimum គឺ$5ហើយ bonus 3ដល់10%បាទ Web Money Perfect Money Coin Commerce ហើយ PayPal ពេលនេះបាទអញ្ចឹងការ add fund គឺមានតែប៉ុណ្្នឹងឯងបងប្អូនអាចចូល check មើលបានបាទហើយបកស្រាយខ្ញុំធ្វើគឺឲ្យតែ video original គឺអាចថា90%គឺជាប់ហើយបាទអញ្ចឹងខ្ញុំនឹង apply ជូនហើយខ្ញុំនឹងបន្តវីដេអូនេះរហូតដល់ Google AdSense approve បាទហើយបានខ្ញុំបោះឲ្យបងប្អូនមើលបាទអញ្ចឹងជាដំបូងពេលយើងចូលមកយើង apply មកបងប្អូនកុំឲ្យរងចាំយូរតោះមកយើងចុចaccept នៅនេះសិនបងប្អូននេះចេញមកសារអក្សរថៃការដែលខ្ញុំដាក់ហ្នឹងគឺ channel របស់ខ្ញុំនៅថៃបាទអញ្ចឹងខ្ញុំដាក់ location នៅប្រទេសថៃតោះមកយើងចុច accept YouTube partner program ទៅបាទចុច tag វាមកតោះមកយើងចុច accept term បាទអូខេចឹងមកយើងរងចាំវាដាន់ចឹងពេលដែលវាអូខេចាំយើងចូល step 2បាទយើងយូរណាស់កន្លែងហ្នឹងយើងយូរទៅបងប្អូនបាទឃើញចឹងយើងដាន់មួយហើយយើងបញ្ចប់ step 1មួយឥឡូវយើងចូលដល់ step 2បាទចឹងវាចេញពាក្យថា start នេះចឹងយើងចុច apply Google AdSense មកបាទក្នុងនេះវាចេញមក step 2ហ្នឹង you will be redirected to AdSense to complete the step អញ្ចឹងវាឲ្យជ្រើសរើសថាតើយើង apply ជាមួយនឹង Google AdSense ដែលមានស្រាប់ឬក៏បង្កើត AdSense ថ្មីបាទអញ្ចឹងបើសិនណាយើងមាន AdSense ចាស់យើងដាក់ទី1មកចេះ I have existing account ហ្នឹងហើយទី2យើងអត់មាន account ទេយើងអត់ដឹងហើយទី3មកចុចទេអញ្ចឹងយើងចុចទី2ចាស់ជាស្រេចចុចទី2នេះមកបាទតបមកយើងប្រើទូរស័ព្ទយ៉ាប់ចឹងមែនបាទតមកយើងចុច continue វាចូល tab មួយទៀតបងប្អូនអញ្ចឹងវានឹង redirect ទៅចូលក្នុង account Google យើងចូលរើស Gmail មួយសម្រាប់បង្កើតAdSense អញ្ចឹង AdSense យើងអត់មានប៉ះពាល់ទៅនឹង mail ណាមួយទេបងប្អូនអញ្ចឹងមានន័យថា mail យើងអត់មានបានប៉ះពាល់ AdSense ពីមុនមកបាទអញ្ចឹងខ្ញុំប្រើ Gmail នៅក្នុង YouTube បាទមានន័យថា Gmail ជាមួយនឹង YouTube បាទអញ្ចឹងយើងដល់ទំព័រនេះយើងចូលមកក្រោមបាទអានេះវា select ឲ្យហើយ URL របស់
YouTube របស់យើងបាទមាន link channel របស់យើងតោះមកយើងដាក់កន្លែងនេះបងប្អូនយើងចុច text មួយមកពេលដែល action មានបញ្ហាឬក៏ជាប់អីគឺយើងទទួលសារពីវាពាក់ព័ន្ធនឹងការជួញលុយហ្នឹងបាទទី2ពាក់ព័ន្ធនឹងប្រទេសដែល action អនុញ្ញាតឲ្យរកលុយបាទយើងដាក់ប្រទេសកម្ពុជាកុំដាក់ប្រទេសថៃព្រោះចំណែកយើងដាក់នៅថៃព្រោះអី YouTube វាអត់ឲ្យកម្ពុជារកលុយទេតែ action ឲ្យកម្ពុជាយើងរកលុយដែរបាទអញ្ចឹងយើងចុច select ប្រទេសកម្ពុជាឆារយៈមកអាណាចក្រឆារយៈយើងតែ YouTube វាអត់ឲ្យរកលុយតែ action វាឲ្យរកលុយបាទអញ្ចឹងពេលដែលយើង select ហើយយើងអូខេមកអស់មកបើបងប្អូនចង់មើលពាក់ព័ន្ធទៅនឹង policy privacy របស់ action បងចូលមើលទៅបាទតោះមកយើងចុច text មួយទៀត I have read and accept the agreement តោះមកយើងចុច create account បាទពេលដែលយើងចុច create account វាតិចចាំតិចបងប្អូនវាឲ្យដាក់អាសយដ្ឋានហ្នឹងបាទអញ្ចឹងបើបងប្អូន apply មិនជាប់ពាក់ព័ន្ធទៅនឹងការ apply បងប្អូនអាចតាក់ទងមកខ្ញុំបានខ្ញុំនឹងសម្រួលជូនបាទបើ apply យ៉ាងម៉េចហ្នឹងជូនតែថ្លៃកាហ្វេខ្ញុំតិចមកខ្ញុំនឹងជួយណាយើងចុច get start បងប្អូនមកដល់កន្លែងនេះគឺយើងជា default វាគឺចេញ individual នេះបាទយើងដាក់កន្លែងហ្នឹងយើងមិនកែទេហើយឈ្មោះយើងកែទៅបងប្អូនឬក៏មិនកែក៏បានដែរវាដាក់ default អញ្ចឹងក៏បានរងចាំពេលដែលគ្រប់លុយយកពីចាំយើងដាក់ណាតែយើងដាក់ឈ្មោះអីគេមួយមក Dem Daro អញ្ចឹងទៅឬក៏ដាក់ឈ្មោះមកចោលណាបងប្អូនស្មានណាវានេះតែខ្ញុំបានយើងឈ្មោះដាក់ស្មានទៅហើយ address យើងដាក់បដោះសនសិនមកដាក់ address នេះចុះបាទអីចាច្រឡំបាត់ឈ្មោះដងទៀតតែច្រឡំវាទៅទាំងអស់ហើយបាទចឹងមកតបមកអានេះយើងដាក់បាត់ដំបងចឹងទៅព្រោះខ្ញុំនៅបាត់ដំបងបាទ city បាត់ដំបង02000លេខទូរស័ព្ទនេះ optional ទេបងប្អូនមិនដាក់ក៏បានដែរតែយើងដាក់ទៅស្រួលតមកយើងចុច submit មកនេះអាសយដ្ឋានយើងបដាក់បដោះអសនទៅណា Can complete transaction please provide more in op from try again a few days something went wrong បាទអញ្ចឹងយើងមកដល់តំព័ន្ធនេះបងប្អូនបាទអញ្ចឹងវាឲ្យ verify ជាមួយនឹងលេខទូរស័ព្ទរបស់យើងបាទ088អញ្ចឹងយើងដាក់ជា voice ទៅបានយើងដាក់ជា message បានអញ្ចឹងដាក់ជា text message ទៅដល់មក get verification code បាទវាផ្ញើលេខកូដទៅកាន់ទូរស័ព្ទរបស់យើងយើងចាំ plate បាទមើលលេខកូដបាទចា882 577 577បាទទៅហើយអញ្ចឹងយើងចុច submit មកបាទអញ្ចឹងវាកំពុង redirect ទៅចូលYouTube account របស់យើងវិញយើងមកចុច redirect ទៅចាំវា redirect ទៅខ្លួនឯងបងប្អូនបាទឃើញទេអញ្ចឹងវា redirect ទៅខ្លួនឯងអញ្ចឹងយើងចុចពាក្យខាងក្រោមនេះមក continue to video បាទប៉ុណ្្នឹងឯងឲ្យវាដាក់ទីសិនបងប្អូនទីទៅវាចេញ in progress បាទអញ្ចឹងវាចេញ in progress បងប្អូនអញ្ចឹងយើងរងចាំប្រហែលជាកន្លះថ្ងៃរហូតដល់មួយថ្ងៃបានវាចេញវាថាដាន់តមកវានឹងចេញពាក្យ review នេះហើយបាទបានឬមិនបានវាចេញកន្លែងហ្នឹងបើបានគឺវាអូខេបងប្អូនគឺយើងអាចរកលុយជាមួយនឹង YouTube នឹងបានហើយបាទអញ្ចឹងការ apply action ជាមួយ YouTube យើងមានតែប៉ុណ្្នឹងឯងបងប្អូនអញ្ចឹងយើងរងចាំវាបើយូរអាចថា2-3ថ្ងៃបើ2-3ថ្ងៃអត់ឃើញទៀតយើង feedback ទៅវាណាហើយបើលឿនគឺស្អែកគឺបានហើយពេលព្រឹកអីហ្នឹងយើង apply ពេលយប់ពេលព្រឹកគឺបានហើយបាទអញ្ចឹងកុំឲ្យតែថ្ងៃសៅរ៍អាទិត្យបាទដល់ថ្ងៃធ្វើការយើង apply ពេលយប់ហ្នឹងពេលព្រឹកតែបានអញ្ចឹងវីដេអូនេះសូម skip ប៉ុណ្ណឹងរងចាំវា approve សិនបាទអញ្ចឹងឥឡូវបន្ទាប់ពីរឿងរងចាំរយៈពេល 3-4 ថ្ងៃមកឃើញថាវា approve ហើយបងប្អូនបាទពិតជាលឿនមែនតើ 3-4 ថ្ងៃដោយសារ action វានេះហ่าបងប្អូនបាទវា error បាទអញ្ចឹងខ្ញុំបាន fix វាឲ្យរួចរាល់ហើយបាទអញ្ចឹងយើងមកមើលក្នុង channel របស់យើងបាទ YouTube Studio បាទតើវាចេញនេះមែនអត់បងប្អូនបាទវាចេញសញ្ញាដុល្លាររឿងមែនអត់បាទគ្រប់វីដេអូបាទអញ្ចឹងវាមានបញ្ហាអីទេបាទយើងមកមើលកន្លែង Monetized បាទឃើញថាវាជាប់ 100% ហើយបាទអញ្ចឹងការ apply នេះគឺប្រើរយៈពេលយូរទេបងប្អូនដោយសារខ្ញុំត្រូវការ fix action ដោយសារវា error ណាបាទ
error action ដែលសារជាន់ឈ្មោះបាទអញ្ចឹងវីដេអូនេះខ្ញុំសូមបញ្ចប់ត្រឹមហ្នឹងបាទអរគុណបងប្អូនដែលតាមដានទស្សនារហូតដល់ចប់បាទអញ្ចឹងបើសិនណាជាពេញចិត្តកុំភ្លេច like ហើយ subscribe ដាក់សញ្ញាក្តៅម្នាក់មួយផងបាទអរគុណច្រើនជម្រាបលាបាយបាយ